ូស្ត្រាលីអញ្ជើញអាយដាមអភិសន្តិបណ្ឌិតសសុខាបំពេញទស្សនកិច្ចស្វែងយល់អំពីការងារអន្តរប្រវេសសន្តិសុខ Cyber វិមជ្ឈការនិងវិសហមជ្ឈការក្នុងឱកាសអនុញ្ញាតជូនអាយដាមផាប់លោកខាងភិរៈធីរីស្ថានទូតអូស្ត្រាលីប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារនាព្រឹកថ្ងៃទី2ខែឧសភាឆ្នាំ2024នេះអាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងអំណរគុណក្រសួងមហាផ្ទៃអូស្ត្រាលីដែលបានអញ្ជើញអាយដាមដឹកនាំគណៈប្រតិភូក្រសួងមហាផ្ទៃទស្សនកិច្ចសិក្សានៅប្រទេសអូស្ត្រាលីនាខែមិថុនាឆ្នាំ2024ខាងមុខនេះបើតាមអាយដាមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីទស្សនកិច្ចនេះមានគោលបំណងជួយភាគីកម្ពុជាដកស្រង់បទពិសោធន៍យុទ្ធសាស្ត្រពាក់ព័ន្ធការងារអន្តរប្រវេសសន្តិសុខ Cyber និងការងារវិមជ្ឈការនិងវិសហមជ្ឈការដោយគណៈប្រតិភូកម្ពុជាមានក្តីសង្ឃឹមថានឹងទទួលបានបទពិសោធន៍និងចំណេះដឹងថ្មីៗពីអូស្ត្រាលីទាំងលើការងារគ្រប់គ្រងកងកម្លាំងនគរបាលជាតិការជំរុញទំនាក់ទំនងម្ដងម្ដាលមន្ត្រីនគរបាលលើការងារប្រយុទ្ធប្រឆាំងបទល្មើសបច្ចេកវិទ្យាផងដែរក្នុងជំនួបដែលត្រូវបានធ្វើឡើងនៅទីស្តីការក្រសួងមហាផ្ទៃដដែលអាយដាមអភិសន្តិបណ្ឌិតសសុខាក៏បានផ្ដាំផ្ញើនៅសេចក្តីសួរសុខទុក្ខពីសំណាក់សម្ដេចកាឡាហោមសខេងអតីតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជួនចំពោះអាយដាមផាប់លោកខាងនិងបានចាត់ទុកវត្តមានអាយដាមក្នុងជំនួបនេះថាជាការបង្ហាញឲ្យឃើញអំពីកិច្ចខិតខំប្រឹងប្រែងជំរុញការបន្តបង្កើនកិច្ចសហប្រតិបត្តិការរវាងរដ្ឋាភិបាលអូស្ត្រាលីនិងក្រសួងមហាផ្ទៃកម្ពុជាទាំងនាពេលបច្ចុប្បន្ននិងទៅអនាគតអាយដាមផាប់លោកខាងបានថ្លែងអំណរគុណអាយដាមអភិសន្តិបណ្ឌិតសសុខាដែលបានអនុញ្ញាតឲ្យជួបសម្ដែងការគួសមនិងក៏បានបង្ហាញការឯកភាពចំពោះការវិដំឡៃរបស់អាយដាមអភិសន្តិបណ្ឌិតលើទំនាក់ទំនងដ៏យូរអង្វែងរវាងប្រទេសទាំងពីរកម្ពុជាអូស្ត្រាលីអាយដាមក៏បានរំលឹកអំពីលទ្ធផលវិជ្ជមាននៃដំណើរទស្សនកិច្ចរបស់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាចូលរួមកិច្ចប្រជុំកំពូលពិសេសអាស៊ានអូស្ត្រាលីនៅប្រទេសអូស្ត្រាលីកាលពីថ្ងៃទី2ដល់ថ្ងៃទី6ខែមិនិនាឆ្នាំ2024ដែលឈានដល់ការចុះហត្ថលេខាឲ្យមានជើងហោះហើរត្រង់ពីប្រទេសអូស្ត្រាលីមកកម្ពុជាក្នុងជំនួបនោះដែរអាយដាមភិរៈធីរីនិងអាយដាមអភិសន្តិបណ្ឌិតក៏បានវាតម្លៃខ្ពស់អំពីដំណើរការនៃកិច្ចសហប្រតិបត្តិការរវាងភាគីទាំងពីរនិងបានពិភាក្សាគ្នាអំពីការងារអន្តរប្រវេសការប្រយុទ្ធប្រឆាំងឧក្រិដ្ឋកម្មឆ្លងដែនរួមមានការជួញដូររថពលមនុស្សនិងគ្រឿងញៀនបាល់មើលបច្ចេកវិទ្យានិងកម្មវិធីកំណែទម្រង់រដ្ឋបាលសាធារណៈកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការនិងការងារគណនេយ្យភាពសង្គមនៅកម្ពុជានិងបដិញ្ញាពង្រឹងការងារឲ្យកាន់តែល្អប្រសើរថែមទៀតជាមួយនឹងការថ្លែងអំណរគុណចំពោះការចំណាយពេលវេលាដ៏មមាញឹករបស់អាយដាមភិរៈធីរីដើម្បីចូលជួបពិភាក្សាការងារអាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានបង្ហាញក្តីសង្ឃឹមថាភាគីអូស្ត្រាលីនឹងបន្តផ្តល់ជំនួយនានារួមមានជំនួយបច្ចេកទេសសម្ភារៈនិងការបណ្តុះបណ្តាលផ្សេងៗដល់ក្រសួងមហាផ្ទៃជាថ្មីម្ដងទៀតប្រមុខក្រសួងមហាផ្ទៃក៏សង្ឃឹមថាដំណើរទស្សនកិច្ចរបស់គណៈប្រតិភូក្រសួងមហាផ្ទៃទៅប្រទេសអូស្ត្រាលីនាពេលខាងមុខនឹងទទួលបានលទ្ធផលផ្លែផ្កាផ្ដល់អត្ថប្រយោជន៍ដូចជាចំណេះដឹងនិងបទពិសោធន៍ល្អៗលើការអនុវត្តការងារគូកាត់សម្គាល់ថាអាយដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃទៅតែបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់កម្ពុជាបំពេញទស្សនកិច្ចប្រកបដោយជោគជ័យរយៈពេលជាង1សប្តាហ៍នៅសហព័ន្ធស្វីសនិងសាធារណរដ្ឋសហព័ន្ធអាល្លឺម៉ង់តាមរយៈទស្សនកិច្ចផ្លូវការក្រៅប្រទេសលើកទី2នេះអាយដាមអភិសន្តិបណ្ឌិតបានដកស្រង់បទពិសោធន៍បន្ថែមលើប្រព័ន្ធគ្រប់គ្រងនិងការអនុវត្តល្អៗពីប្រទេសស្វីសនិងអាល្លឺម៉ង់ដើម្បីជំរុញដំណើរការកំណែទម្រង់វិមជ្ឈការនិងវិសហមជ្ឈការនិងលើកកម្ពស់អភិបាលកិច្ចមូលដ្ឋានអូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើអូស្ត្រងក៏ទទួលបានមេដាយមាសគុណភាពល្អ5ឆ្នាំជាប់ៗគ្នា